ជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តជាទីគោរពស្រឡាញ់រាប់អានពីបងកងបីខែស្ទឹងត្រែងព្រំដែនឡាវតើថ្ងៃនេះសូមអញ្ជើញពុកម៉ែបងប្អូនប្រិយមិត្តដែលជា fan របស់លោកប៊ឺតសម្រាប់មកតាមដានទស្សនាមើលពីសកម្មភាពតារាចម្រៀងលោកប៊ឺតសម្រាប់កំពុងតែនាំពុកម៉ែបងប្អូនប្រិយមិត្តមកមើលបូរី HM Lucky Home ដ៏ស្រស់ស្អាតបាទនេះគឺជាផ្ទះម៉ូដដ៏ស្រស់ស្អាតនៅក្នុងបូរី HM Lucky Home ហើយឥឡូវនេះត្រូវបានតារាចម្រៀងលោកប៊ឺតសម្រាប់កូនពៅអធិរាជសំឡេងមានលោកស៊ិនស៊ីសមុទ្រកំពុងតែបង្ហាញពីសោភ័ណភាពជំវិញផ្ទះបូរី HM Lucky Home នេះប្រសិនបើពុកម៉ែបងប្អូនប្រិមិត្តចាប់អារម្មណ៍សូមអញ្ជើញទៅទិញម្នាក់មួយហើយពុកម៉ែបងប្អូននឹងបានជួបតារាចម្រៀងលោកប៊ឺតសម្រាប់ដែលជាកូនពៅអធិរាជសំឡេងមានលោកស៊ិនស៊ីសមុទ្រនៅឯបូរី HM Lucky Home នោះជាក់ជាមិនខាននឹងបានស្ដាប់ចម្រៀងផ្ទាល់ពីលោកប៊ឺតសម្រាប់ពុកម៉ែបងប្អូនប្រិមិត្តតែឥឡូវសូមអញ្ជើញមកតាមដានសកម្មភាពលោកប៊ឺតសម្រាប់កំពុងតែបង្ហាញបាទផ្ទះដ៏ស្រស់ប្រណិតនៅក្នុងបូរី HM Lucky Home ដូចតទៅបងជិះគួរផ្ទះនេះអត់លុបផ្ទះនេះថាលោកតកែក៏ចង់ចំណាយដែរចាបងផ្ទះនេះលោកតកែក៏ដាក់លក់ហ្មងហើយចឹងនេះពេញគ្នាបងបលិចូលមកព្រាមផងហើយមួយទៅទៅថាទីគ្នាបរិវេណផ្ទះនេះទំហំវាប្រហែលចាបងផ្ទះនេះបានទំហំដី15.7គុណ19អូហើយបងយកដៃមកចង់មើលផ្ទះតតណាចាអញ្ចឹងឥឡូវចាំបងឡើយនេះតែទៅធ្លាក់បងចាំទៅនេះបើយើងតាំងឡើងណាដែលបរិយាកាសនេះទទួលបានគឺមានតុបទុកអាយ៉ាងមកទៅណាចាហើយដូចជាអត់ទៅខ្វះថាវាមកនេះគឺស្គាល់បងនេះទៅទៅបងទៅខ្ញុំមកយកតាមអត់ទៅខ្ញុំមិនអត់នេះទៅគឺខ្ញុំមកเป็นអូអត់ទេទីតាំងអូយគាត់នេះអស់ណាអត់ទេអត់មានទេអូខេវាតាមនេះស្លាប់នេះបានក៏មានបានមួយតែតែបានrồiចានិយាយទៅគេយើងទៅចំហើយទៅដល់អរណាលោកពុកអ្នកម្ដាយអញ្ចឹងខ្ញុំបានចូល check មើលហើយទីបរិវេណទីតាំងផ្ទះនេះគឺបើនិយាយទៅទូលំទូលាយទីតាំងទូភ្ញៀវក៏គួរសមជំនួយគួរសមធម្មតាគឺគួរសមមែនតើអញ្ចឹងលោកពុកអ្នកម្ដាយខ្ញុំថាទិញភ្លាមមករស់នៅតែមិនអត់ពិបាកចាំទិញឲ្យបានចូលទេគឺទីនេះផ្ទះនេះគឺ free ឲ្យទាំងអស់តាំងពីសិនតិចតាំងពីបន្ទប់គេមានពុកមានខ្នែងមានសិនតិចមានអ្វីទាំងអស់មានខ្នើយបាទចាំក្រុមចាំលើចំក្រោមចំលើគឺ free ទាំងអស់អូអរគុណណាស់បាទអរគុណលោកពុកម្ដាយមានឲ្យគឺបន្ទប់គេគ្រាមួយមានកម្រាលពុកមានអ្វីទាំងអស់គ្រប់យ៉ាងបរិវេណទីគាត់ទាំងអស់គឺនិយាយរួមទៅថែមជូនទាំងអស់ថែមជូនទាំងអស់ free ទាំងអស់ទិញមិននៅប្រចាំអត់ពិបាកចាំញ៉ៃញ៉ៃទេគឺមកកុំខ្វល់ជាមួយតែកាលមុំស្លៀកពាក់មកនៅគេតែម្ដងឥឡូវទៅខាងលើវិញបងជាន់នេះមាន3បន្ទប់បងអូខាងលើ3បន្ទប់ណោះចាបន្ទប់គេទី1គឺខ្ញុំរៀបចំជាបន្ទប់កូនស្រីអូចាហេមកបងអូស្អាតចាលោកពុកខ្ញុំម្ដាយបងប្អូនបើសិនជាមានកូនក្រមុំណាបាទស្អាតតែម្ដងពណ៌រីកគឺស្អាតមានរូបតុក្កតាស្អាតគួរឲ្យចង់រស់នៅមែនតើបន្ទប់ទី2នេះខ្ញុំរៀបចំទៅជាបន្ទប់កូនប្រុសវិញអូណានេះបើសិនជាមានលទ្ធភាពពលពីពេញអាចกินនៅបានស្អាតចាឥឡូវនាំមកទៅបន្ទប់នៃគ្រួសារវិញម្ដងបាទជើងអូហុំទូលាយហុំទូលាយមែនទេស្អាតហើយដល់លោកទាទីគ្រប់ទីស្រឡាញ់
ខ្ញុំបានមកពិនិត្យមើលផ្ទះនេះហើយគឺនិយាយរួមទៅអត់មានបោះខាតអីទេគឺគ្រប់បែបយ៉ាងទាំងអស់តែម្ដងអត់ Tạiនេះបន្ទប់ផ្លាស់ប្ដូរសម្លៀកបំពាក់បង អូ ចា អូ តែនេះមើលកូនប្រេះទៀតអីបងកូនញ៉ាំកាហ្វេទៀតហ្នឹងលើ ទីនេះបើសិនជាពេលនេះឡើងណាខ្ញុំអត់តាមចិត្តតាមហ្នឹងចឹងមើលសិនខ្ញុំជិះពេលជិះសិនបាទនិយាយទៅបើនេះ Lucky Home ខ្ញុំនៅស្រុកទៅហើយជិះ2ឆ្នាំហ្នឹងពុកម៉ែបងប្អូនអត់ខំឡងទៅក្នុងការរស់នៅទីនេះគឺថាស្ងប់ស្ងាត់ល្អបាទធម្មជាតិ ការអភិវឌ្ឍ អភិវឌ្ឍ ចា ឥឡូវនេះចាប់ដើមដំណើរការសាលារៀនយើងមានម៉ាតយើងមានសាលារៀនយើងមានអង្គទឹកលំហែហើយនិយាយរួមទៅទីធ្លាកំសាន្តមួយទឹកមានកន្លែងកំសាន្តក្មេងលេងបាទពូនក្មេងលេងទឹកមនុស្សចាស់មួយកំសាន្តនៅទីនោះមានគ្រប់បែបយ៉ាងតែបងប្អូនមានចំណាប់អារម្មណ៍សូមតាក់ទងជាមួយនឹងក្រុមការងាររបស់លោកស្រីពីខ្ញុំថាគ្នាសម្រាប់ខ្ញុំសូមអរគុណសូមគោរពលា ផ្ទះក្នុង